សេចក្តីរាយការណ៍ពិស្ដារបាទក្រុមអ្នកវិភាគរបបឯកបៈរបស់លោកហ៊ុនសែននឹងនៅសំទុះក្រុមអ្នកវិភាគថារបបឯកបៈរបស់លោកហ៊ុនសែននឹងនៅសល់ពេលមិនដល់12ខែទៀតទេសម្រាប់កែប្រែការដឹកនាំរបស់ខ្លួនឲ្យងាកមករកការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញដើម្បីជៀសឲ្យផុតពីការគៀបសង្កត់ពីសហគមន៍អឺរ៉ុបជាពិសេសគឺសហគមន៍អន្តរជាតិនឹងតែម្ដងដែលដើម្បីកាត់កុំឲ្យគេកាត់ផ្ដាច់ការអនុគ្រោះពន្ធ EBA របស់សហភាពអឺរ៉ុបការលើកឡើងដូចនេះគឺដោយសារតែរបបលហ៊ុនសែននឹងបានបរាជ័យនៅក្នុងការតាក់ទាញប្រទេសទាំងអស់នោះឲ្យគ្រប់គ្រងរបបលោកជាពិសេសឲ្យគ្រប់គ្រងនៅអ្វីដែលជាចំណាត់ការរបស់លោកសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍លម្អិតជុំវិញព័ត៌មាននេះពីលោកទីនសាការីយ៉ានិវិធិលើកឡើងថាលហ៊ុនសែនកំពុងបោកប្រាស់ប្រជាពលរដ្ឋដល់ថាលោកទទួលបានជោគជ័យលើឆាកអន្តរជាតិនោះគឺដើម្បីចង់បិទបាំងភាពបរាជ័យក្នុងការដឹកនាំរបស់លោកដែលនឹងធ្វើឲ្យខាតបង់ផលប្រយោជន៍ជាតិដ៏ធំធេងនៅពេលខាងមុខនិវិធិនយោបាយដែលរត់ភៀសខ្លួនកិច្ចពិការតាមចាប់ខ្លួនរបស់របបលហ៊ុនសែនជាលើកទី2លោកកឹមសុខថ្លែងពីប្រទេសហ្វាំងឡង់ថាលហ៊ុនសែនកំពុងតែនិយាយបន្លំប្រជាពលរដ្ឋដើម្បីបន្លំការបិទតែប៉ុណ្ណោះប្រធានលហ៊ុនសែនកំពុងដឹកនាំប្រទេសឆ្ពោះទៅរកភាពបរាជ័យកាន់តែខ្លាំងសម្រាប់ជាតិហើយភាពបរាជ័យនេះនឹងបង្ហាញឲ្យកាន់តែឃើញជាក់ស្ដែងនៅពេលខាងមុខជាមិនខានការដែលលោកហ៊ុនសែននិយាយថាគណៈបកប្រឆាំងស្នើឲ្យមានការជួឲ្យមិនជួវាជាបរាជ័យរបស់បកប្រឆាំងអានោះវាជាការយល់ខុសមួយរបស់គាត់ទេតាមពិតទៅការជួឬមិនជួវាមិនមែនធ្វើភ្លាមភ្លាមទេយន្តការរបស់អន្តរជាតិគេមានរបៀបរបបនិងច្បាប់ទម្លាប់របស់គេត្រឹមត្រូវហើយភាសាការទូតរបស់អន្តរជាតិគេមិនគំរាមដោយលោកហ៊ុនសែនធ្វើដាក់ពលរដ្ឋឯងទេគេធ្វើដោយវិធីត្រជាក់បាទគេប្រាប់ថាឲ្យវិលទៅរកប្រជាធិបតេយ្យវិញដូចជាភាសាការទូតនឹងទន់ភ្លន់ប៉ុន្តែភាសាអស់នេះគឺច្បាស់លាស់នឹងនៅម៉ាក់អានឹងវាជារបៀបធ្វើការទូតហើយប្រសិនបើលោកហ៊ុនសែនធ្លាប់ធ្វើជាអ្នកការទូតដែរតែមិនយល់អំពីរឿងហ្នឹងហើយគាត់ទៅជាបកស្រាយផ្សេងនោះមានន័យថាគាត់កំពុងតែបោកប្រាស់ប្រជារាស្ត្រឯងឯងការលើកឡើងរបស់អ្នកវិភាគនេះជាការឆ្លើយតបទៅនឹងលោកហ៊ុនសែនដែលលោកបានព្រមមាននៅវិភាគនៅចំពោះមុខគណៈកម្មការនៅស្រុកមកកំពូលខេត្តកណ្ដាលកាលពីថ្ងៃទី31តុលាថានៅវិភាគមិនដឹងការពិតប្រថាលោកទទួលបានជោគជ័យលើនយោបាយការបរទេសនៅពេលដែលលោកបានទៅចូលរួមកិច្ចប្រជុំនៅតាមបណ្ដារដ្ឋមួយចំនួននាពេលកន្លងមកនោះទៅរកបានអាហារូបករណ៍សម្រាប់បណ្ដុះបណ្ដាលនិស្សិតរបស់យើងទៅរកបាននៅកិច្ចការប្រំបត្តិការអន្តរជាតិទាំងនយោបាយសេដ្ឋកិច្ចរហូតដល់វិស័យការពារជាតិនិងសន្តិសុខទៀតផងប៉ុន្តែអស់លោកបាយជាចាត់ទុកធ្វើជាអ្នកវិភាគថាមិនតាន់ឃើញនៅលទ្ធផលជាដុំកពួតប៉ុន្តែលោកមានដើរគិតថាតើការប្រជុំអាស៊ីអឺរ៉ុបវាធ្លាប់មានកើតនៅកម្ពុជាទេនៅក្នុងប្រវត្តិរបស់កម្ពុជាតើការប្រជុំអាស៊ីអឺរ៉ុបនេះវាជាជោគជ័យការទូតរបស់កម្ពុជាឬយ៉ាងណាបើសិនជាការវិភាគលបលបបែបនេះគួរតែវិភាគទៅតាមអស់លោកទៅចុះក៏ប៉ុន្តែខ្ញុំមិនចង់ឲ្យកូនខ្មែរមានការខំច្រឡំឬមានការយល់ខុសរហូតដល់ពង្រៀនកូនខ្មែរឲ្យចេះធ្វើឬទេលោកកំសុកឆ្លើយតបថាលោកហ៊ុនសែនគម្រាមនៅវិភាគឬអ្នករិះគន់នេះដោយសារតែលោកប្រួយបារម្ភខ្លាំងអំពីផលប៉ះពាល់អំពីដែនអំណាចរបស់លោកកាលណារបបនេះបើកចំហសេរីភាពប្រជាធិបតេយ្យពេញលេញនោះគឺធ្វើឲ្យអំណាចរបស់លោកឆាប់នឹងដួលរលំលោកបន្តថាបញ្ហានេះហើយដែលលោកហ៊ុនសែនជាសង្កត់នឹងរដ្ឋបတ်សិទ្ធិសេរីភាពនៅវិភាគអ្នករិះគន់សង្គមស៊ីវិលរៀងខ្ទប់ដើម្បីគ្រប់គ្រងអ្នករិះគន់ទាំងនោះ
ក្រៅពីនេះទៀតរបបលោកហ៊ុនសែនបង្កើតគណៈកម្មការដោះស្រាយចំនួនដីធ្លីនៅមុខផ្ទះរបស់លោកដែលសមាជិកគណៈកម្មការនេះមានជាមេតាហាននគរបាលនោះគឺជាការត្រៀមកម្លាំងដើម្បីបង្ក្រាបទៅវិញទេតើតោងនៅវត្តមានលោកហ៊ុនសែនដែលបានទៅចូលរួមកិច្ចប្រជុំផ្សេងៗនៅលើឆាកអន្តរជាតិដូចជាកិច្ចប្រជុំនៅអង្គការសហប្រជាជាតិនៅប្រទេសញូវយ៉កកិច្ចប្រជុំអាស៊ីអឺរ៉ុបនៅប្រទេសបែលហ្សិកនិងកិច្ចប្រជុំនៅប្រទេសមួយចំនួនទៀតនោះលោកកឹមសុខបញ្ជាក់ថាពុំមែនមានន័យថាប្រមុខរដ្ឋប្រទេសទាំងនេះទទួលស្គាល់របបរបស់លោកហ៊ុនសែនឡើយផ្ទុយទៅវិញនៅក្នុងនាមរដ្ឋជាសមាជិករបស់អង្គការសហប្រជាជាតិនិងអាស៊ីអឺរ៉ុបនោះគឺត្រូវតែប្រើនយោបាយការទូតរវាងមេដឹកនាំនីមួយមួយហើយនៅទន្ទឹមនឹងនេះគេមើលឃើញកាន់តែច្បាស់ថែមទៀតគឺរបបឯកបកនឹងរងការខាតបង់ដ៏ធំធេងនៅពេលខាងមុខគឺការប្រឈមនឹងការកាត់ផ្តាច់ប្រព័ន្ធអនុគ្រោះពន្ធ EBA ពីសហភាពអឺរ៉ុបនិងប្រទេសដទៃទៀតលើសពីនេះធនាគារអន្តរជាតិធំៗដែលតែងតែផ្តល់ប្រាក់កម្ចីនិងជំនួយដល់របបលោកហ៊ុនសែនក៏នឹងអាចឈប់ផ្តល់កម្ចីនិងជំនួយដែរបើសិនជារបបនេះមិនកែប្រែដឹកនាំរបស់ខ្លួនទៅរកការគោរពសិទ្ធិមនុស្សនឹងប្រជាធិបតេយ្យឲ្យបានពេញលេញទៅនោះបណ្ដាប្រទេសនានាដែលជាសមាជិកនៃសហគមន៍មួយគឺមានសិទ្ធិក្នុងការស្នើក្នុងការរៀបចំកិច្ចប្រជុំហើយរបៀបនៃការផ្ដល់ឱកាសឲ្យធ្វើកិច្ចប្រជុំទៀតសោតគំនិតថានោះមិនមែនជារបៀបនៃការទទួលស្គាល់ថាអ្នកឯងស្របច្បាប់ទេជាឧទាហរណ៍មួយមីយ៉ាន់ម៉ាប្រទេសមីយ៉ាន់ម៉ាជាសមាជិកនៃសមាគមអាស៊ានមីយ៉ាន់ម៉ាធ្វើប្រធានកិច្ចប្រជុំសមាគមអាស៊ានតាំងពីពេលដែលមីយ៉ាន់ម៉ាមិនទាន់មានការបោះឆ្នោតត្រឹមត្រូវឯណោះដូច្នេះនោះមានន័យថាម៉េចនោះមិនមែនជារបៀបនៃការរៀបចំកិច្ចប្រជុំថ្នាក់កំពូលជាអន្តរជាតិហើយគេទទួលស្គាល់អ្នកដឹកនាំនៃប្រទេសនោះជាអ្នកស្របច្បាប់ទេមិនមែនអញ្ចឹងទេប៉ុន្តែវាជាទម្លាប់អន្តរជាតិដែលគេត្រូវផ្តល់ឱកាសឲ្យគ្នាទៅវិញទៅមកការផ្តល់ឱកាសនេះបើយើងគិតឲ្យដល់ជំរឿននៃនយោបាយការទូតគេក៏ធ្វើដើម្បីបង្កើតឱកាសមកនិយាយជាមួយនឹងយើងដោយផ្ទាល់អំពីរបៀបដែលយើងត្រូវកែខ្លួនសហភាពអឺរ៉ុបកាលពីដើមខែតុលាបានជួបដំណឹងជាផ្លូវការក្នុងលិខិតមួយដល់របស់ក្រុងភ្នំពេញពីការអនុវត្តនីតិវិធីនៃការដកប្រព័ន្ធអនុគ្រោះពន្ធឬហៅកាត់ថា EBA ត្រូវប្រើរយៈពេលពី6ខែទៅ1ឆ្នាំគឺចាប់ពីខែតុលាតទៅមុននឹងដកប្រព័ន្ធអនុគ្រោះពន្ធនេះជាផ្លូវការពីកម្ពុជាក្នុងរយៈពេល6ខែដំបូងសហភាពអឺរ៉ុបនឹងទប់ពេលអរបបលហ៊ុនសែនគោរពកិច្ចសន្យារបស់ខ្លួនឡើងវិញតើតោងនឹងការគោរពលក្ខខណ្ឌការងារការគោរពសិទ្ធិមនុស្សប្រជាធិបតេយ្យពលគឺត្រូវផ្ដល់នីតិសម្បទាដល់មន្ត្រីបកប្រឆាំងទាំង118រូបមានសិទ្ធិធ្វើនយោបាយផ្ដល់អាសនៈដល់ក្រុមប្រឹក្សាឃុំសង្កាត់ជូនគណៈបកប្រឆាំងឡើងវិញជាដើមក៏ប៉ុន្តែបើសិនជាលក្ខខណ្ឌទាំងនេះមិនត្រូវបានអនុវត្តទេនោះសហភាពអឺរ៉ុបនឹងធ្វើពិនិត្យលើការកែប្រែអរិយាប័ត្ររបស់លោកហ៊ុនសែនថាតើនឹងបដិសេធប្រព័ន្ធអនុគ្រោះពន្ធនេះឬបន្តឲ្យទៀតឬយ៉ាងណាប្របាយការណ៍ពាណិជ្ជកម្មរបស់សហភាពអឺរ៉ុបនៅរបបលហ៊ុនសែនបង្ហាញថាក្រុមប្រព័ន្ធអនុគ្រោះពន្ធនេះទំនិញកម្ពុជានាំចូលទៅទីផ្សារអឺរ៉ុបមានទឹកប្រាក់ដល់ទៅជាង 6,000 លានដុល្លារអាមេរិកក្នុងឆ្នាំ2017ដែលភាគច្រើននៃទំនិញទាំងនោះគឺជាផលិតផលវេជ្ជភណ្ឌសម្ភារៈនិងស្បែកជើងព្រមទាំងផលិតផលកសិកម្មជាដើមកម្ពុជាទទួលបានប្រព័ន្ធអនុគ្រោះពន្ធឬមិនគិតពន្ធក្រោមគម្រោងអ្វីៗទាំងអស់លើកលែងតែអាវុធឬហៅកាត់ថា EBA របស់សហភាពអឺរ៉ុបតាំងពីខែវិច្ឆិកាឆ្នាំ2012មកលោកហ៊ុនសែនបានទម្លាក់កំហុសទៅលើបកប្រឆាំងថាបានជាងកោបរទេសដើម្បីដាក់ទណ្ឌកម្មលើរបបរបស់លោកលោកហ៊ុនសែនសង្កត់ធ្ងន់ថាមកទល់ពេលនេះរបបរបស់លោកមិនទាន់ប៉ះពាល់អ្វីឡើយដូចជាវិស័យកាត់ដេរ
នយោជកបានដំឡើងប្រាក់ខែពី$170ទៅ $182ក្នុងមួយខែដែលនឹងអនុវត្តចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2019ខាងមុខសង្គ្រាមចិត្តសាស្ត្របោកបោកយ៉ាងខ្លាំងសម្រាប់ជីវិតកម្មករកម្មការនីរបស់យើងក៏ប៉ុន្តែឥឡូវនេះសួរថាតើកម្មករកម្មការនីរបស់យើងបាត់បង់ការងារធ្វើបាត់បង់ប្រាក់ចំណូលហើយឬនៅបណ្ដាទៅទីមិនតាន់មានទេលោកសំរងសីអះអាងថារបបឯកបកកំពុងរងភាពអាម៉ាស់ខ្លាំងនៅលើឆាកអន្តរជាតិប្រថាប្រទេសនិយមប្រជាធិបតេយ្យនៅលើពិភពលោកមានទទួលស្គាល់របបឯកបកដល់ការចេញពីការបោះឆ្នោតផ្លែផ្លែនេះទេលោកសំរងសីបន្ថែមថាបើលោកហ៊ុនសែនមិនឈប់នៅការប្រើអំណាចប្រជាតរទៀតនោះរបបឯកបកនេះនឹងអាចជៀសផុតពីការគាបសង្កត់ពីអន្តរជាតិຕ້ອງກໍឲ្យគេដាក់ຕົນະກຳតែលោកហ៊ុនសែនដែលជានាយករដ្ឋមន្ត្រីអបអខ្វល់អាណាចក្រនេះដាក់ទៅមានន័យថាគាត់អត់ដឹងអីទាំងអស់គាត់និយាយបច្ចាពីអ្នកដែលគេដឹងពីស្ថានភាពពិតប្រាកដគេសុំកុំអីអន្តរជាតិដាក់ទណ្ឌកម្មគាត់ហៅដាក់អីដាក់ទៅគាត់ថាដាក់អីដាក់ទៅពីព្រោះគាត់មិនព្រមកែខ្លួនដោយគាត់ស្រឡាញ់វិជារាជខ្មែរអនុកម្មករជាពិសេសកុំអោយគេដាក់ទណ្ឌកម្មកុំអោយគេបិទទីផ្សារកុំអោយរោងចក្រនឹងបិទគាត់ត្រូវតែកែខ្លួនលោកសាននឹងមន្ត្រីរបបរបស់លោកជំនាញញយតាំងតាបញ្ចេញប្រតិកម្មទៅលើអ្នកវិភាគនិងអ្នករិះគន់ជាស្ដាយនឹងជាករណីលោកកឹមសុខក្រោយពីលោកផុតទោសហើយត្រូវបានតុលាការដោះលែងវិញនោះលោកកឹមសុខនៅតែរក្សាជំហរមឹងម៉ាត់វិភាគនិងរិះគន់របបលោកហ៊ុនសែនឥតសំចៃមកដដាលក៏ប៉ុន្តែលោកហ៊ុនសែនបានខឹងសម្បាយ៉ាងខ្លាំងនិងបានព្រមានតាមចាប់ខ្លួនវិញភ្លាមៗមិនយូរប៉ុន្មានតុលាការក៏ចេញនីការតាមចាប់ខ្លួនលោកកឹមសុខទៅតាមបណ្ដឹងរបស់លោកហ៊ុនសែនលើសពីនេះទៀតពលរដ្ឋរងគ្រោះអ៊ីតាលីនាំគ្នាតវ៉ាធ្វើបាតកម្មក៏ទទួលរងនៃការចោទប្រកាន់ផ្សេងផ្សេងនិងចាប់ខ្លួនដាក់ពន្ធនាគារដែរដូចជាអ្នកស្រីទេវនីសកម្មជនដីធ្លីបង្កក់និងអ្នករងគ្រោះដីធ្លីដតៃទៀតនៅតាមបណ្ដាខេត្តមួយចំនួនជាដើមខ្ញុំទីនសាការីយ៉ាពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកសារព័ត៌មានស្នើឲ្យរបបក្រុងភ្នំពេញបញ្ចប់វប្បធម៌នីតិរដ្ឋភាពឬក៏ទម្លាប់ឲ្យជនល្មើសរួចទោសនៅក្នុងសំណុំរឿងកិច្ចការទៅលើអ្នកសារព័ត៌មាននៅក្នុងឱកាសទិវាអន្តរជាតិបញ្ចប់នីតិរដ្ឋភាពទៅលើអកតកម្មប្រឆាំងអ្នកសារព័ត៌មានគិតចាប់តាំងពីឆ្នាំ1994មកយ៉ាងហោចណាស់ក៏មានអ្នកសារព័ត៌មានជាង10នាក់ទៅហើយត្រូវបានគេសម្លាប់នៅក្នុងប្រទេសកម្ពុជាដោយសារតែការបំពេញការងាររបស់ខ្លួនទោះជាយ៉ាងណាយុតិធម៌សម្រាប់ជនរងគ្រោះនិងក្រុមគ្រួសាររបស់ពួកគាត់មិនទាន់លេចចេញជារូបរាងនៅឡើយទេមកទល់នឹងពេលនេះលោកជនច័ន្ទបុតមានសេចក្តីរាយការណ៍លម្អិតជុំវិញព័ត៌មាននេះអ្នកជំនាញផ្នែកសារព័ត៌មានជំរុញរបបក្រុងភ្នំពេញវែងមុខចាត់ហេតុការណ៍និងអ្នកពាក់ព័ន្ធដែលបានធ្វើឃាតអ្នកសារព័ត៌មានជាង10នាក់កាលពីពេលកន្លងទៅយកទៅផ្ដន្ទាទោសតាមច្បាប់នាយកផ្នែកប្រព័ន្ធផ្សព្វផ្សាយរបស់មជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យហៅកាត់ថា CCIM លោកណូវីក៏សម្គាល់ថាអំពើនីតិរដ្ឋភាពនេះបានជះឥទ្ធិពលអាក្រក់ដល់សេរីភាពសារព័ត៌មាននិងយុត្តិធម៌សង្គមនៅកម្ពុជាលោកបន្តថាអាជ្ញាធរមានសមត្ថកិច្ចត្រូវមានការទទួលខុសត្រូវខ្ពស់ចំពោះការរងយុត្តិធម៌ជូនជនរងគ្រោះនិងក្រុមគ្រួសាររបស់ពួកគេពីព្រោះអ្នកសារព័ត៌មានធ្វើការងារដើម្បីប្រយោជន៍សង្គមលោកបន្តថាអ្នកសារព័ត៌មានដែលត្រូវបានគេសម្លាប់នោះសឹកតែត្រូវបាត់បង់ជីវិតដោយសារការបំពេញកិច្ចការងាររបស់ខ្លួនដោយបានរាយការណ៍ព័ត៌មានអំពីអំពើពុករលួយនិងរឿងអាស្រូវរបស់អ្នកមានអំណាច
យើងឃើញថានៅមានភាពយឺតយ៉ាវនៅក្នុងការសង្កេតការផ្ដល់ជូនយុត្តិធម៌អញ្ចឹងចឹងហើយចំណុចនេះដែលយើងទាមទារឲ្យមានការពន្យារការសង្កេតមួយប្រកបដោយឯករាជ្យដើម្បីផ្ដល់ជូនយុត្តិធម៌ជូនដល់អ្នកសាព័ត៌មាននិងក្រុមគ្រួសារគាត់ពីជនរងគ្រោះណាហើយនឹងបញ្ចប់នៅនីតិរដ្ឋនៃអង្គការប្រជាអ្នកសាព័ត៌មាននៅក្នុងប្រទេសយើងណាពីព្រោះអ្វីដែលជាការជឿជាក់គឺយើងយល់ថាការងាររបស់អ្នកសាព័ត៌មានគឺការងារគាត់នៅដើម្បីជួយផ្ដល់នៅតតភាពពិតនៅក្នុងសង្គមទីក្រុមអាជ្ញាធរទៅសាធារណជនឲ្យគាត់បានយល់បានដឹងអញ្ចឹងនិយាយជារួមគឺមិនគួរណាអ្នកសាព័ត៌មានត្រូវបានយកធ្វើជាសត្រូវទេបាទចាប់តាំងពីឆ្នាំ1994មកទល់នឹងពេលបច្ចុប្បន្នអ្នកកសែតចំនួន13អ្នកហើយត្រូវបានឃាតករសម្លាប់អង្គការសង្គមស៊ីវិលរកឃើញថាជនរងគ្រោះចំនួន12អ្នកក្នុងចំណោម13អ្នកនោះត្រូវបានគេធ្វើឃាតអំឡុងពេលពួកគេធ្វើសកម្មភាពរាយការណ៍ព័ត៌មានប៉ះពាល់ដោយផ្ទាល់ដល់បុគ្គលមានអំណាចនៅកម្ពុជាក្នុងនោះមាន5អ្នកធ្វើការឲ្យកសែតរិះគន់គណៈបកកណ្ដាលអំណាចនិង7អ្នកផ្សេងទៀតធ្វើការស៊ើបអង្កេតនិងរាយការណ៍អំពីអំពើពុករលួយពាក់ព័ន្ធនឹងមន្ត្រីជាន់ខ្ពស់ក្នុងជួររបបលោកហ៊ុនសែននិងស្ថាប័នយោធាអង្គការសង្គមស៊ីវិលរកឃើញទៀតថាក្នុងសំណុំរឿងឃាតកម្មទាំង13ករណីនោះមាន11ករណីគឺគ្មានជនណាម្នាក់ត្រូវបានគេកាត់ទោសពីបទឃាតកម្មលើអ្នកសារព័ត៌មាននោះទេហើយមាន7ករណីដែលគ្មានជនសង្ស័យណាម្នាក់ត្រូវសមត្ថកិច្ចចាប់ខ្លួនឬក៏ហៅទៅសួរចម្លើយនោះឡើយប្រធានក្លឹបអ្នកកសែតកម្ពុជាលោកប៉ែនប៊ូណាក៏សម្គាល់ថាក្នុងសំណុំរឿងឃាតកម្មលើអ្នកសារព័ត៌មាននេះសមត្ថកិច្ចតែងតែអះអាងថាខ្លួននៅតែបន្តស៊ើបអង្កេតសំណុំរឿងនេះក៏ប៉ុន្តែអាជ្ញាធរមិនបានបង្ហាញលទ្ធផលនៃការស៊ើបអង្កេតរបស់ខ្លួនឡើយលោកទាមទារឲ្យសមត្ថកិច្ចជួយរកយុត្តិធម៌ជូនជនរងគ្រោះនិងក្រុមគ្រួសាររបស់ពួកគេរយៈពេលចុងក្រោយនេះយើងឃើញថាអង្គកម្មប្រឆាំងអ្នកកសែតមិនកើតមានជាទេនៅក្នុងប្រទេសកម្ពុជាយើងមិនមានអ្នកកសែតណាដែលត្រូវគេសម្លាប់នៅក្នុងពេលទៅកិច្ចការនេះអីទៀតនេះគឺជាស្ថានភាពមួយដែលយើងគិតថាកំពុងឈានទៅរកល្អប្រសើរហើយហើយនៅរឿងខ្លះខ្លះដែលកើតឡើងនោះច្រើនតែរឿងបញ្ហាផ្លូវច្បាប់ការបណ្ដឹងដល់ទីជាទីពាក់ព័ន្ធឬក៏ដោយសារតែអ្នកកសែតយើងមួយចំនួនតូចគាត់នៅមិនទាន់ក្រុមជាជីវៈទីតកតងទៅនឹងអ្នកដែលបានស្លាប់ទៅកាលពីអតីតកាលទៅហើយនោះហើយនៅមិនទាន់ទទួលយុតិធម៌ខ្ញុំគិតថារូបអ្នកកសែតម្នាក់ក៏ដូចជាបងប្អូនជាពលរដ្ឋទូទៅទាំងយើងមានបញ្ហាអីមួយហើយតែតែជំរុញចង់បានយុតិធម៌អាស៊ីស្រីមិនអាចតកតងណែនាំពាក្យនៃក្រសួងមហាផ្ទៃលោកឃីវសុភ័ក្របានទេនៅថ្ងៃទី2វិច្ឆិកានេះដោយលោកមិនលើកទូរស័ព្ទក៏ប៉ុន្តែអ្នកនាំពាក្យរូបនេះធ្លាប់បានបញ្ជាក់ប្រាប់អាស៊ីសេរីថាករណីឃាតកម្មលើអ្នកសារព័ត៌មានសកម្មជនសង្គមនិងអ្នកនយោបាយកាលពីពេលកន្លងទៅនោះអញ្ញាធមមិនទាន់បញ្ចប់ការស៊ើបអង្កេតនៅឡើយវាយន្តស្រ័យខ្លាំងទៅវាបាច់រឿងវាដៃចឹងនោះដែរគឺទៅតែតតទៅមិនទៅណាទៀតនិយាយបំបត្តិជំនឿឲ្យថាតាមបាត់ជំនឿមិនទាន់ប្រើបានមកខ្លួនទៅប្រឡាក់ថាចំណែកអ្នកនាំពាក្យក្រសួងយុតិធម៌លោកជីនម៉ាលីនវិញក៏ថ្លែងដែរថាករណីឃាតកម្មលើអ្នកសារព័ត៌មាននេះមិនមែនជាអំពើនីតិរដ្ឋទេព្រោះអាជ្ញាធរកំពុងបន្តនីតិវិធីស៊ើបអង្កេតនៅឡើយ
ចំពោះករណីទាំងបបានលើកនេះគឺមិនមែនជានិតនភាពទេបានន័យថាមានចំណាត់ការផ្លូវច្បាប់ពីអាជ្ញាធរមានសមត្ថកិច្ចក៏ដូចជារដ្ឋាភិបាលដែរក៏ប៉ុន្តែក្រមតែថាដំណើរការនៃការស៊ើបអង្កេតនោះគឺវាមិនទាន់បានបញ្ចប់បាទនៅសំណុំរឿងគឺស្ថិតនៅក្នុងដំណើរការនីតិវិធីនៃការស៊ើបអង្កេតនិងការស៊ើបសួរនៅឡើយក្រមតែសំណុំរឿងខ្លះវាមានភាពស្មុគស្មាញអញ្ចឹងវាត្រូវការពេលវេលាហើយវាត្រូវការជំនាញបច្ចេកទេសសមត្ថភាពក៏ដូចជាកិច្ចសហការជាមួយនឹងគ្រប់ភាគីពាក់ព័ន្ធទាំងនៅក្នុងប្រទេសនិងក្រៅប្រទេសចំពោះសំណុំរឿងមួយចំនួនហ្នឹងគឺវាត្រូវការជាពេលដូចហើយទោះជាយ៉ាងណាអ្នកជំនាញផ្នែកសារព័ត៌មានលោកណប់វីអះអាងថាការខកខានមិនបាននាំខ្លួនជនប្រព្រឹត្តអំពើអក្រက်ប្រឆាំងអ្នកសារព័ត៌មានយកទៅផ្ដន់ទោសបែបនេះគឺជាអំពើនីតិរដ្ឋលោកបន្តថាអាជ្ញាធរមិនអាចលើកហេតុផលថាសំណុំរឿងនេះនៅតែបន្តហើយមិនបានបង្ហាញពីសកម្មភាពឬលទ្ធផលជាក់ស្ដែងនៃការងាររបស់ខ្លួនក្នុងសំណុំរឿងអក្រက်កម្មទាំងនេះបានឡើយការប្រឹងប្រែងទាំងឡាយគួរតែបង្ហាញនៅសកម្មភាពនៃការប្រឹងប្រែងជាក់ស្ដែងជាជាងយើងគ្រាន់តែបង្ហាញថាយើងមិនបានបិទបញ្ចប់ការស៊ើបអង្កេតក៏ប៉ុន្តែមន្ត្រីមានសមត្ថកិច្ចគាត់មិនបានធ្វើអ្វីសោះឬមួយក៏បានធ្វើការតិចតួចដើម្បីស្វែងរកយុត្តិធម៌អស់ហ្នឹងហើយការធ្វើសកម្មភាពគឺធ្វើការស៊ើបអង្កេតហ្នឹងគួរតែធ្វើឡើងដោយឯករាជ្យធ្វើឡើងដោយមានតម្លាភាពហើយបើសិនជាអាចគួរតែមានការចូលរួមពីភាគីពាក់ព័ន្ធផ្សេងទៀតដើម្បីធានាថាគ្រួសាររបស់ជនរងគ្រោះហ្នឹងគឺគាត់ទទួលបានយុត្តិធម៌ពិតប្រាកដកាលពីថ្ងៃទី1ខែវិច្ឆិកាកន្លងទៅនេះក្រុមអង្គការសង្គមស៊ីវិលនិងសហគមន៍ចំនួន42បានចេញសេចក្តីថ្លែងការណ៍រួមគ្នាមួយអំពាវនាវឲ្យអាជ្ញាធរបង្កើនការប្រយុទ្ធប្រឆាំងនឹងអំពើនីតិរដ្ឋនៅកម្ពុជាជាពិសេសអំពើនីតិរដ្ឋទៅលើអ្នកសារព័ត៌មាននិងសកម្មជនសង្គមមួយចំនួនដែលត្រូវបានឃាតករសម្លាប់ហើយនៅមិនទាន់មានយុត្តិធម៌ក្រុមអង្គការសង្គមស៊ីវិលនិងសហគមន៍ព្រួយបារម្ភជាខ្លាំងទៅលើបញ្ហានីតិរដ្ឋដែលបន្តរីករាលដាលធ្វើឲ្យជនល្មើសក្នុងសំណុំរឿងអក្រក្រមទាំងនោះរួចខ្លួនពីសំណាញ់ច្បាប់ពួកគេបានទទូចឲ្យអាជ្ញាធរចាត់វិធានការជាបន្ទាន់ដើម្បីធានាឲ្យមានការស៊ើបអង្កេតប្រកបដោយប្រសិទ្ធភាពឯករាជ្យភាពនិងតម្លាភាពចំពោះគ្រប់ករណីទាំងអស់ក្រុមអង្គការសង្គមស៊ីវិលនិងសហគមន៍ក៏សង្កត់ថាបន្តបន្ទាប់ក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះពុំមានអ្នកសារព័ត៌មានណាម្នាក់ត្រូវបានសម្លាប់ដោយពីមុនក្តីអ្នកសារព័ត៌មាននៅតែជាមុខសញ្ញានៃការយាយីតាមផ្លូវច្បាប់ការចោទប្រកាន់ពីបទល្មើសអ្វីមួយនឹងការរងរឹតបន្តឹងសិទ្ធិសេរីភាពពីរបបក្រុងភ្នំពេញលោកណូវីក៏សម្គាល់ថាអ្វីធ្វើបាតរិយាពេល2ឆ្នាំចុងក្រោយនេះមិនមានឃាតកម្មលើអ្នកសារព័ត៌មានមែនក៏ប៉ុន្តែការរឹតបន្តឹងសិទ្ធិសេរីភាពរបស់អ្នកសារព័ត៌មាននិងស្ថាប័នព័ត៌មានឯករាជ្យមានការកើនឡើងក្នុងពេលដែលអ្នកសារព័ត៌មានមានសវត្ថភាពច្រើនជាងមុនក៏ប៉ុន្តែសេរីភាពរបស់ប្រព័ន្ធផ្សព្វផ្សាយនេះគឺត្រូវបានរឹតបន្តឹងយ៉ាងខ្លាំងក្នុងនោះរួមមានដូចជាស្ថានីយ៍វិទ្យុជាង30ដែលត្រូវបានផ្អាកការផ្សាយកម្មវិធីព័ត៌មានរបស់ស្ថាប័នព័ត៌មានឯករាជ្យជាដើមការបាត់របស់កាសែត Cambodia Daily ឬមួយក៏គំនិតទៅលើសារព័ត៌មានផ្សេងទៀតក៏រួមមានទាំងការលុបគេហទំព័រមួយចំនួនផងនេះគឺជាការបង្ហាញពីទំនោរនៃការវិវត្តទៅរកភាពអវិជ្ជមានវិញនៃសេរីភាពប្រព័ន្ធផ្សព្វផ្សាយក្នុងប្រទេសកម្ពុជាយើងណារបបក្រុងភ្នំពេញបានបើកយុទ្ធនាការវាយកំទេចសារព័ត៌មានឯករាជ្យចាប់តាំងពីក្រោយការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017រហូតមកហើយលេះដែលរបបនេះយកទៅប្រើជាអាវុធនោះគឺការជំពាក់ពន្ធនិងការមិនអនុវត្តតាមកិច្ចសន្យាជាមួយក្រសួងព័ត៌មានជាលទ្ធផលកាសែត The Cambodia Daily និងការិយាល័យ VTV Asia នៅភ្នំពេញត្រូវបង្ខំចិត្តបិទទ្វារលែងដំណើរការ
ខណៈស្ថានីយ៍វិទ្យុ FM ប្រមាណ25ស្ថាប័នដែលផ្សាយបន្តកម្មវិធីព័ត៌មានរបស់ស្ថាប័នព័ត៌មានឯករាជ្យក៏ត្រូវបានផ្អាកឲ្យលែងផ្សាយរបបនេះក៏បានយាយីនឹងធ្វើទុកបុកម្នេញដល់អ្នកសារព័ត៌មានឯករាជ្យជាច្រើនអ្នកទៀតតាមរយៈការប្តឹងទៅតុលាការនិងការចាប់ឃុំខ្លួនដោយចោទពីបទធ្វើចារកម្មជាដើមហើយនៅមុនការបោះឆ្នោតបែបបង្ក្រប់កិច្ចមកដល់របបក្រុងភ្នំពេញក៏បានដាក់ចេញនូវវិធានការពីរបន្ថែមទៀតដែលជាការរឹតបន្តឹងសិទ្ធិសេរីភាពរបស់ពលរដ្ឋនិងអ្នកសារព័ត៌មាននោះគឺប្រកាសអន្តរក្រសួងស្ដីពីការគ្រប់គ្រងលើប្រព័ន្ធអ៊ីនធឺណិតនិងបំរាមលើប្រព័ន្ធផ្សព្វផ្សាយក្នុងការរាយការណ៍ព័ត៌មានអំពីដំណើរការបោះឆ្នោតអង្គការសង្គមស៊ីវិលនិងសហគមន៍ចាត់ទុកអ្នកសារព័ត៌មានជាភ្នែកត្រចៀកនិងជាសំឡេងរបស់ពលរដ្ឋហើយពួកគេក៏ទទួលស្គាល់តួនាទីដ៏សំខាន់របស់សារព័ត៌មានឯករាជ្យក្នុងការទាមទារឲ្យអ្នកកាន់អំណាចទទួលខុសត្រូវលើការងាររបស់ខ្លួននិងទាមទារឲ្យមានយុត្តិធម៌សង្គមពួកគេបន្ថែមថានៅពេលដែលសារព័ត៌មានឯករាជ្យខ្លាយជាមុខសញ្ញានៃអំពើហិង្សាលុសរីភាពបញ្ចេញមតិនឹងត្រូវបានរៀបរៀងហើយជំនួសមកវិញដោយការរដ្ឋបិទសិទ្ធិសេរីភាពនិងការភ័យខ្លាចពេលនោះសាធារណជននឹងលែងទទួលបានព័ត៌មានគ្រប់គ្រាន់ហើយអ្នកកាន់អំណាចនឹងលែងត្រូវបានដាក់ឲ្យទទួលខុសត្រូវចំពោះទង្វើរបស់ខ្លួនខ្ញុំជុនច័ន្ទបុត្រអាស៊ីសេរីវ៉ាស៊ីនតោន